សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីវីដេអូថ្ងៃនេះខ្ញុំបាទធ្វើការចែករំលែកពីរបៀបក្នុងការទាញយក font ខ្មែរ free ដែលឥតគិតថ្លៃមានចំនួនរហូតដល់ទៅជាង1240 font ដែល font ខ្មែរទាំងអស់នេះគឺសុទ្ធសឹងតែជា font ដែលមានភាពពេញនិយមក្នុងការប្រើប្រាស់ដូច្នេះបងប្អូនអាចទាញយកទៅប្រើប្រាស់បានតាមតម្រូវការជាដំបូងបងប្អូនចូលទៅកាន់ Google Drive ដែលខ្ញុំបាន upload file RAR ចូលទៅក្នុងនេះដែល file RAR នេះគឺមានចំនួន 74.5 MB ដើម្បី download វាបានបងប្អូនគ្រាន់តែចុច mouse ស្ដាំទៅលើវាមកហើយចុចទៅលើពាក្យថា download ដូច្នេះវានឹងធ្វើការ download ចូលទៅកាន់កុំព្យូទ័ររបស់បងប្អូនហើយកន្លែងនេះវាបញ្ជាក់ឲ្យយើងធ្វើការ select ទៅលើ download anyway បងប្អូនគ្រាន់តែចុចទៅលើវាមកនឹងធ្វើការ download តែម្ដង OK ឥឡូវនេះវាកំពុងតែដំណើរការក្នុងការ download សូមចាំវាបន្តិចបន្ទាប់ពីការដំឡើងជោគជ័យហើយយើងចូលទៅកាន់ file របស់យើងដែលបានដំឡើងចូលក្នុង computer ហើយនេះគឺជា file ដែលខ្ញុំបានដាក់ font ចូលចំនួន1240 font OK អញ្ចឹងយើងធ្វើការ extract វាមកដើម្បីឲ្យ font ហ្នឹងចេញមកខាងក្រៅអញ្ចឹងដើម្បី extract បានបងប្អូនគ្រាន់តែចុច mouse ស្ដាំលើវាមកហើយចុចពាក្យលើ extract here អញ្ចឹងវានឹងធ្វើការពន្លា file នៅទីនេះតែម្ដង OK ចុចលើ extract here នេះមកសូមរងចាំបន្តិចវាកំពុងតែ extract ការ extract របស់យើងទទួលបានជោគជ័យហើយនេះគឺជា font របស់យើងដែលមានទាំងអស់នៅក្នុងនេះអញ្ចឹងទាំងអស់នេះគឺមានចំនួន1240 font បើសិនតែបងប្អូនចង់ពេញចិត្តដំឡើងនៅ font មួយណាបងប្អូនអាច select ដំឡើងនៅ font ហ្នឹងក៏បានតែបើសិនករណីបងប្អូនចង់ដំឡើងទាំងអស់បងប្អូនគ្រាន់តែចុច select ទាំងអស់មកឬក៏ចុច Control Alt ដើម្បីធ្វើការ select ទាំងអស់យើងនឹងធ្វើការដំឡើងវាម្ដងទាំងអស់តែម្ដងបងប្អូនគ្រាន់តែចុច select ទាំងអស់ហើយចុចលើ mouse ស្ដាំលើ font ណាមួយក៏បានហើយយកពាក្យ install នោះវានឹងធ្វើការ install ទៅលើ font នេះទាំងអស់ក្នុងពេលតែមួយតែដោយសារតែ font ទាំងអស់នេះខ្ញុំបានដំឡើងនៅចូលក្នុងកុំព្យូទ័ររួចរាល់ហើយដូច្នេះខ្ញុំមិនចាំបាច់ធ្វើការដំឡើងម្ដងទៀតនោះទេខ្ញុំចុចបិទវិញសិន OK ដោយសារតែ font នេះមានចំនួនច្រើនអញ្ចឹងខ្ញុំធ្វើការ stop សិន OK អញ្ចឹង font ទាំងអស់នេះបងប្អូនអាចធ្វើការពេញចិត្តតម្លើងនៅ font មួយណាក៏បានអាស្រ័យលើការប្រើប្រាស់របស់បងប្អូនហើយខ្ញុំធ្វើការដាក់ link Google Drive នេះចូលទៅក្នុង description ដូច្នេះបងប្អូនអាចចូលទៅទាញបាននៅក្នុង description នៃវីដេអូនេះអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនសម្រាប់ការទស្សនាជាចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រាបលា។